សូមថ្វាយគុំទេរានទេរៈព្រះអង្គដែលពោបងប្អូនពុទ្ធបរិស័ទទាំងអស់ថ្ងៃហ្នឹងសាក់ឡាយពេលល្ងាចនិយាយពីហើយប្រចាំថ្ងៃហ្នឹងឲ្យសិលផងអីទានបត់និយាយពីជំរោគជីវិតតាមពិតទៅយើងម្នាក់ម្នាក់សិតចង់បានផ្ទះសបែងល្អល្អដើម្បីនៅជាជំរោគផ្លូវកាយប៉ុន្តែយើងពេលខ្លះទៅយើងភ្លេចជំរោគផ្លូវចិត្តរបស់យើងហើយបើសិនជាមិនបានរៀបចំបានពីក្មេងទៅអាហ្នឹងទោះជាមានផ្ទះមានវិឡាមានម៉ាស៊ីនជាក់ក៏មានវិបត្តិដល់ពេលចាស់ទៅនឹងដែរមិនបានសេចក្តីសុខទេយើងបានតែរៀបចំសម្បត្តិខាងក្រៅប៉ុន្តែយើងអត់បានថែរក្សាឬក៏សន្សំសម្បត្តិខាងក្នុងយើងធ្វើកម្មសិនជាយើងធ្វើការកង្ហារយើងធ្វើការខ្យល់អាកាសដើម្បីឲ្យកាយនឹងត្រជាក់ប៉ុន្តែក្នុងចិត្តរបស់យើងនឹងក៏យើងធ្វើការសភាពរស់រាយរាក់ទាក់ទំនាក់ទំនងល្អចេះញញឹមរស់រាយផ្ដល់សេចក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកចេះលើកលែងទោសចេះអត់ឱនចេះទ្រាំអាហ្នឹងឯងដែលខ្យល់ត្រជាក់របស់ចិត្តហើយអាកម្ដៅបើផ្ទះវិញឧទាហរណ៍បើផ្ទះយើងបោសយើងសម្អាតយើងលាបយើងលូនដើម្បីឲ្យវាស្អាតហើយយើងដាក់ឥតខ្យល់អីចឹងដើម្បីឲ្យមានចរន្តខ្យល់ចេញចូលអញ្ចឹងកុំឲ្យវាអាប់អួរក្នុងផ្ទះហ្នឹងយ៉ាងណាក្នុងចិត្តហ្នឹងវាទាល់តែអញ្ចឹងដែរវាត្រូវការយើងសម្អាតយើងបោសច្រាសជាប្រចាំយើងត្រូវការសែបគប់មនុស្សល្អសប្បុរសយើងត្រូវការការអប់រំផ្ដល់ការណែនាំពីគ្រូពីប្រសង់ជាអ្នកណែនាំផ្លូវចិត្តអីចឹងទៅដើម្បីឲ្យចិត្តហ្នឹងវាបានត្រជាក់ត្រជុំវាមានជំរោគហើយវាបើយើងនិយាយពីផ្ទះចិត្តវិញវាមានខ្យល់ចេញចូលហើយវាតលយើងប្រយ័ត្នប្រយែងនឹងយករបស់ចូលក្នុងខួរក្បាលយើងពីព្រោះជីវិតយើងហ្នឹងរងអតិពលខ្លាំងពីអ្វីដែលយើងយកចូលក្នុងខួរក្បាលរបស់យើងហ្នឹងសំខាន់ណាស់បើយើងថ្ងៃថ្ងៃយើងប្រមូលរឿងមួម៉ៅក្តៅក្រហាយចំណែននិន្ទាឈ្នានេះអេអូចាក់ចុចរឿងក្តៅក្រហាយជេរបតិចប្រសាគ្នាយើងដូចយើងសំលុយក្នុងធនាគារអញ្ចឹងបើយើងចាយច្រើនវាជាពាក់លុយគេច្រើនតែបើយើងអន្សំច្រើនវាបានលុយច្រើនអញ្ចឹងតែយ៉ាងណាជីវិតហ្នឹងគឺចាំបាច់ត្រូវអញ្ចឹងយើងមានពេលឱកាសដែលយើងអាចប្រមូលរឿងរ៉ាវដែលជាចំណីមានគុណភាពសម្រាប់ចិត្តរបស់យើងបើកាយយើងហូបអាហារដែលមិនសូវមានគុណភាពមានជាតិគីមីផ្អូមជូរអ
ាហ្នឹងយើងកើតរោគអាផ្លូវកាយយើងយ៉ាងណាផ្លូវចិត្តរបស់យើងហ្នឹងតើកាលណាយើងឧស្សាហ៍រំលឹកមើលឧស្សាហ៍ប្រម៉ែប្រមូលរឿងមួម៉ៅក្តៅក្រហាយបើក្នុងធម៌លោកហៅអារម្មណ៍ដែលជាចំណីរបស់ចិត្តហ្នឹងតើកាលណាអារម្មណ៍ហ្នឹងវាអខកអខកពេកចិត្តហ្នឹងក៏វាមានបញ្ហាដែរក្នុងអភិធម្មលោកហៅអារម្មណបច្ច័យហ្នឹងអញ្ចឹងបានយើងមានអារម្មណ៍ដែលនាំឲ្យជ្រះថ្លាឧទាហរណ៍ថាឪពុកម្ដាយឧទាហរណ៍ថាពពុទ្ធពធប្រសង់គួរជាទីជ្រះថ្លាវត្តវារារាមស្ងប់ស្ងាត់ទៅធ្វើឲ្យចិត្តនឹងរីករាយអំពើល្អដែលយើងធ្លាប់បានធ្វើមកយើងធ្លាប់ជូនលុយម៉ែជូនលុយឪធ្លាប់ជួយអ្នកក្រធ្លាប់អីធ្វើអីធ្វើអីចឹងទៅអារម្មណ៍ហ្នឹងបើនិយាយទៅនិយាយឲ្យស្រួលថាជាចំណីរបស់ចិត្តភ្ញៀវដែលមកលេងផ្ទះចិត្តហ្នឹងវាសិតតែភ្ញៀវល្អល្អដល់ភ្ញៀវល្អល្អយើងមិនសូវពិបាកក្នុងការទទួលទេភ្ញៀវអក្រក់ឯងដែលវាមកជេរបញ្ចោកាប់ចាក់នៅហាងឬក៏នៅផ្ទះរបស់យើងហ្នឹងយើងនៅអត់សុខទេមកចង់ប្រៀបធៀបពីរឿងកំហឹងចំណែនស្អប់គុំគួនមូម៉ៅក្តៅក្រហាយល្វើល្វាយស្មុកស្មាញហ្នឹងសិតតែភ្ញៀវខូចសិតតែចោលចូលមកលួចប្លន់សេចក្តីសុខរឿងរ៉ាវមូម៉ៅក្តៅក្រហាយគេជេរបន្តិចស្អីស្អីហ្នឹងប្រមូលមកចឹងតែអាហ្នឹងសិតភ្ញៀវថ្មនិយាយនេះមិនហាមឃាត់ថាមិនឲ្យតាមដានអីទេក៏តាមដានក៏តាមទៅប៉ុន្តែគ្រាន់ថាត្រូវមានឱកាសបើនិយាយពីថាតែសំបែងបើនិយាយពីថាសត្វប្រលាត់យើងចឹមហ្នឹងក៏យើងត្រូវឲ្យចំណីល្អល្អដែរដើម្បីឲ្យវាមានសុខភាពល្អនិងសុខភាពខ្លួនឯងហ្នឹងយ៉ាងណាតើលើយើងប្រយ័ត្នប្រយែងអ្វីដែលយើងយកមកទុកក្នុងគូក្បាលយើងឲ្យបានច្រើនបើមិនប្រយ័ត្នប្រយែងទេអាហ្នឹងពិភពលោកនេះអាប់អួរវាអាចថាពិភពលោកនឹងអាប់អួរមែនវាអាចថាមកពីចិត្តគំនិតរបស់យើងនឹងពាក់វ៉ែនតាខ្មៅចំពោះពិភពលោកហ្នឹងដល់ទៅពេលយើងពាក់វ៉ែនតាខ្មៅនៅក្នុងពិភពលោកហ្នឹងយើងមានបញ្ហាអញ្ចឹងខ្ញុំគណនថាភាពគណនាចង់ឲ្យយើងរៀបចំផ្ទះសំបែងជំរកភាពតិចតិជុំតាមផ្លូវចិត្តហ្នឹងតាំងពីឥឡូវទៅកុំចាំដល់ចាស់កុំចាំដល់កោងខ្នងកុំចាំចាំដល់ឈប់ធ្វើការបានរថយន្តរអខពេលហើយរៀនសូវចូលមិនសូវយល់ហើយវាលែងចង់ទទួលទៅទៀតហើយអ្នកដែលជួបបញ្ហាច្រើនអ្នកដែលស្មុគស្មាញពិបាកចិត្តច្រើនគឺមនុស្សវ័យកដាលហ្នឹងយុវវ័យហ្នឹងហើយហើយជាមនុស្សដែលប្រឈមមុខនឹងបញ្ហាតានតឹងតាមផ្លូវចិត្តរហងាយគេហៅ stress ហៅ depression ហ្នឹងបញ្ហាផ្លូវចិត្តហ្នឹងច្រើនជាងមនុស្សចាស់ទៅទៀតហើយក្រុមប្រភេទមនុស្សហ្នឹងហើយដែលត្រូវការជំរកតាមផ្លូវចិត្តហ្នឹងខ្លាំងមែនទែនហើយបើឧទាហរណ៍ថាមានបញ្ហាផ្លូវចិត្តហើយមួម៉ៅក្តៅក្រហាយ stress ស្មុគស្មាញនាំគ្នាទៅផឹកស្រានាំគ្នាទៅមានគ្រឿងញៀនទេអូអានឹងគ្រោះថ្នាក់ស្មើនឹងច្រានខ្លួនឯងទម្លាក់ជ្រោះពិបាកស្ដារមែនទែនសម្បីលោកគ្រូពេទ្យក៏ពិបាកដែរថ្មធ្លាប់ជួបគ្រូពេទ្យផ្នែកចិត្តសាស្ត្រហ្នឹងគាត់ថាបើអ្នកនឹងមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរហើយលុងខ្លួនទៅរឿងប្រព្រឹត្តគ្រឿងសង្វឹងនិងគ្រឿងញៀននឹងធ្ងន់ណាស់ពិបាកនឹងស្រោចស្រង់មែនតែនហើយប៉ុន្តែមនុស្សយើងរាល់ថ្ងៃមានទស្សនៈយល់ខុសហ្នឹងដោយសារវាទៅវាសប្បាយភ្លេចទុកមួយពេលប៉ុន្តែវាស្មើនឹងយើងកើត
របួសស្នាមហើយហើយយើងអត់ព្យាបាលរបួសស្នាមទេយើងគ្រាន់តែចាក់ថ្នាំស្ពឹកគេវាបាត់ឈឺមួយខណៈមែនប៉ុន្តែរបួសហ្នឹងវានឹងខ្លាយហើយវាថ្នាំស្ពឹកមិនមែនជាថ្នាំសម្រាប់ព្យាបាលជំងឺហ្នឹងឯងខ្ញុំទៅដល់សមត្ថភាពដើរទៅស្រុកគេស្រុកឯងហ្នឹងឃើញទៅអូស្ត្រាលីក្តីទៅអាមេរិកក្តីទៅឃើញអ្នកដែលមានទ្រព្យមានសម្បត្តិកិត្តិយសធំមានលុយកាក់ហើមិនចាយមិនអស់ហ្នឹងប៉ិនចុងក្រោយមិនបានសុកមិនបានសុកហើយហ្នឹងដែលអាត្មាគិតថាយើងប្រឹងរកទ្រព្យខាងក្រៅប៉ុន្តែយើងភ្លេចរកទ្រព្យខាងក្នុងភាពត្រជាក់ត្រជុំខាងក្នុងចិត្តជាងយើងប្រឹងពីក្មេងទៅកុំចាំដល់ចាស់យើងហ៊ានចំណេះវិជ្ជាសម្រាប់ចិញ្ចឹមជីវិតផងបង្កើតមុខរបរសម្រាប់ចិញ្ចឹមជីវិតផងប៉ុន្តែកុំភ្លេចឲ្យសោះស្វែងរកទ្រព្យស្វែងរកចំណេះភាពត្រជាក់ត្រជុំភាពសុខដុមរមនាមានទឹកចិត្តមេត្តាស្រឡាញ់អនុគ្រោះយោគយល់មានបញ្ញាមានខន្តីមានអត់ធន់មានចិត្តស្ងប់និងនោធ្វើសមាធិស្ដាប់ធម៌ស្ដាប់អាហ្នឹងអានឹងជាជំរកផ្លូវចិត្តដែលធ្វើឲ្យជីវិតនឹងបានត្រជាក់ត្រជុំបានវាមិនសូវកើតទុក្ខខ្លាំងជីវិតនេះយើងជៀសបានទេរឿងមួម៉ៅក្តៅក្ហាយរឿងកិជេរឿងខាតរឿងបាត់រឿងបងយើងជៀសមិនបានជីវិតនឹងជាអ្នកណាក៏ដោយលោកហៅថាជាលោកធម៌នឹងកើតមានសម្រាប់មនុស្សគ្រប់គ្នាទាំងអស់ប៉ុន្តែគ្រាន់តែថាបើមានរឿងនឹងកើតឡើងអ្នកដែលមានសមត្ថភាពរឹងប៉ឹងខាងក្នុងអាចទប់ទល់មើលអូជីវិតនឹងអញ្ចឹងណោះវាឡើងវាចុះវាល្អក្រអញ្ចឹងណាប៉ុន្តែបើសិនជាអ្នកនឹងខ្វះសមត្ថភាពហើយមួម៉ៅតានតឹងពីខាងក្នុងរឿងក្រៅខាងក្រៅទូចធ្វើឲ្យទោះថាជីវិតនឹងគ្មានសេចក្តីសុខគេក្តៅក្រហាយរហូតអញ្ចឹងហើយអញ្ចឹងចាំមើលមកមកចង់មើលសំណួរទីបាត់ខែលោកមានសំណួរបងប្អូនអាចសាកសួរអីខ្ញុំថាឆ្លៀតឆ្លើយតាមកាសពេលវេលាបងមានសំណួរអីទេបងហ្នឹងហើយឆ្លៀតពេលដោយសារថ្ងៃហ្នឹងជាថ្ងៃសិលផងហើយក៏បានជាឱកាសសំណេះសំណាលជាមួយបងប្អូនទាំងអស់គ្នាបាទប្រហែលជាមិនមានសំណួរអីទេតែមិនបានដាក់ឲ្យបងប្អូនឆ្លើយសំណួរអីផងហ្នឹងហើយអញ្ចឹងអត់អីទេគ្រាន់តែចូលរួមប៉ុណ្្នឹងចាស់ថាយើងរក្សាសុខភាពផ្លូវកាយផងរក្សាសុខភាពផ្លូវចិត្តផងប្រយ័ត្នប្រយែងចំណីអាហារដែលយើងយកចូលមកក្នុងខ្លួនយើងតាមផ្លូវកាយផងប្រយ័ត្នប្រយែងអាហារគឺអារម្មណ៍អ្វីដែលយើងយកមកដាក់ក្នុងខួរក្បាលហ្នឹងប្រយ័ត្នប្រយែងផងនៅក្បែរមនុស្សដែលធ្វើឲ្យយើងបានខ្ពង់ខ្ពស់ដោយចំណេះដឹងដោយគុណធម៌ដោយបញ្ញាស្មារតីហើយក៏យើងមិនស្អប់ដែរមនុស្សចិត្តគំនិតមិនល្អអីអីចឹងប៉ុន្តែកុំឲ្យនៅសូវនៅក្បែរពីព្រោះតើនៅក្បែរទៅវាអាចធ្វើឲ្យមានបញ្ហានេះតាមមានសំណួរមួយថាតើបន្ថយភាពតានតឹងយ៉ាងណាអូយសំណួរនេះជួយឆ្លើយវែងហើយទៅការពេលវេលាសម្រាប់ធ្វើឧទាហរណ៍ថាសម្រាប់មានពេលលំហែកាយគេងឲ្យបានគ្រប់គ្រាន់ហូបឲ្យបានត្រឹមត្រូវមានពេលធ្វើសមាធិមានពេលស្ដាប់ធម៌មានពេលសេពគប់ជាមួយមនុស្សដែល
គេថាមិនសូវស្មុកស្មាញច្រើនកុំនៅក្បែរមនុស្សរឿងនាំរឿងក្តៅក្រហាយមកច្រើនពេកអឺហើយបើតានតឹងខ្លាំងត្រូវជួបលោកគ្រូពេទ្យផ្នែកចិត្តសាស្ត្រអឺដើម្បីគេគាត់ឲ្យយោបល់ឬក៏មកជួបប្រសងអាត្មាជួបច្រើនដែរអឺគេមកវត្តគេមានបញ្ហាស្មុកស្មាញរឿងគ្រួសាររឿងកូនរឿង business រឿងអីរឿងអីចឹងទៅដល់ពេលមកទៅជួបពីគ្រូយោបល់ទៅមិនបានជាជួយអីគេទេយើងក៏គ្មានចំណេះដឹងអីនឹងទៅជួយរឿង business អីគេនោះដែរប៉ុន្តែថាជាយោបល់ទៅដល់បានជួបគ្នាទៅវាគាត់ទៅជាធូរស្បើយចឹងអ្នកមានបញ្ហាសំខាន់គឺហោមនុស្សណាដែលយល់ពីចិត្តខ្លួនយើងហើយបានជជែកគ្នាហ្នឹងបានធូរស្បើយហើយអឺនេះជួបមនុស្សអត់ចិត្តអូវាណាមនុស្សមានមនុស្សគ្រប់ផ្សេងគ្រប់មនុស្សក្នុងលោកនេះមានគ្រប់បែបគ្រប់យ៉ាងទាំងអស់មានមនុស្សមានមនុស្សមានចិត្តមានមនុស្សអត់ចិត្តយ៉ាងវ៉ាអឺនេះសាយនេះមើលអឺយើងខាងនេះឈ្មោះដេតវីមិនដឹងដេតវីដេតវាយខ្ញុំមានសំណួរយើងខាងអ្នកណាម្នាក់ហើយមិននិយាយរកថាខុសទេអាមិននិយាយរកនឹងវាអាចមានដូចថាយើងគុំគួនអញ្ចឹងតែអានឹងវាខុសខុសត្រង់ថាយើងវាអាចថាអ្នកនឹងធ្វើខុសអីធ្ងន់ធ្ងរយើងមិនចង់និយាយហ៎ហើយអានឹងវាជារឿងអ្នកដតីប៉ុន្តែយើងរឿងខឹងយើងមួម៉ៅណាអានឹងវាជារឿងរបស់យើងអានឹងរឿងពីរផ្សេងគ្នាអឺប្រសិនថាពេលវេលាក៏អាចជួយសម្រាលខ្លះដែរអឺហើយយើងព្យាយាមមើលចំណុចល្អអ្នកដតីបានច្រើនកុំឲ្យអាសាមលឹកមលើករឿងអខក់អ្នកនឹងទៅយើងអត់សប្បាយចិត្តជាមួយអ្នកនឹងឯងអឺអឺនេះឈ្មោះណាត់ឈឿតមានកម្មវិធីសមាធិពេលណាកម្មវិធីសមាធិនេះនៅវត្តគុលតឹងនេះមានម៉ោង3ដល់ម៉ោង5កន្លះរៀងរាល់ថ្ងៃអាទិត្យអឺមានលោកគ្រូលោកជួយបង្រៀនអាត្មាក៏ចូលរួមបង្កើតដែរហើយថ្ងៃច័ន្ទនៅភោជនីយដ្ឋានរតនគិរីនៅជាប់ជាស្ថានជាតិអប់រំវាមានឯករាជ្យនឹងមានពីម៉ោង6ដល់ម៉ោង7កន្លះយប់កម្មវិធីនឹងយើងហៅដាក់ Mindful Monday សម្រាប់អ្នកចេញពីធ្វើការហើយមានពេលទៅធ្វើសមាធិស្ដាប់ធម្មកថា1ម៉ោងកន្លះម៉ោង6ដល់ម៉ោង7ម៉ោង6ដល់ម៉ោង7កន្លះយប់ផងអឺនេះឥឡូវអឺខ្ញុំក៏ថាពីប្រហែលមិនបានឆ្លើយសំណួរទាំងអស់ទេមើលទៅច្រើនបងអឺនេះឈ្មោះនេះមួយដែលថាធ្វើម៉េចឲ្យចិត្តយើងឈប់គិតរឿងមិនល្អនេះរឿងទំលាប់ហ្នឹងបើថាបើយើងបើគួរវាធ្លាប់ទៅស៊ីស្រូវគេហ្នឹងអាហ្នឹងខូចដល់ទៅបលែងវារត់ទៅស៊ីស្រូវគេយ៉ាងណាចិត្តរបស់យើងនឹងអញ្ចឹងតែយើងទលាប់អូអារឿងខុសរឿងមិនល្អរឿងស្មុគស្មាញពីអតីតៈនឹងវាចេះតែរត់ទៅវាមិនប៉ុន្តែមិនមែនវាទឹករត់ទៅឥឡូវឯងវាតាំងពីយូរមកហើយអញ្ចឹងវាតរទៀងទាញត្រឡប់មក
ឧទាហរណ៍ថាគិតរឿងណាដែលរៀងនាំឲ្យចិត្តរីករាយសប្បាយមកវត្តមកវាជួបមនុស្សនេះជួបមនុស្សនោះអានសភៅស្ដាប់ធម៌អញ្ចឹងទៅអារម្មណ៍នឹងវាសិតតែមកបច្ចុប្បន្នវាលែងទៅអារឿងស្មុគស្មាញនោះហើយហើយសមាធិក៏ជួយច្រើនដែរសមាធិព្រោះវាសមាធិគេបង្រៀនឲ្យមនុស្សមកនៅក្នុងបច្ចុប្បន្នច្រើនអញ្ចឹងប៉ុន្តែឆ្លើយប៉ុណ្ណឹងមិនអាចនឹងនិយាយដោះស្រាយបានទេវាត្រូវការពេលវេលាស្វែងយល់ឡាខ្ញុំក៏ថាភាពចូលរួមប៉ុណ្ណឹងចាស់បងអរគុណច្រើនតាមវិទ្យសំណួរមានច្រើនទៀតប៉ុន្តែមិនមានពេលឆ្លើយឡានស្វែងគុំលៀនតាមប៉ូលីសា